អូនហើយគាត់ណាគេ ជ័យខ្ញុំអត់អីទេបងឡើងមក គិតទៅពីចន្ទ្រាចៅអាចនឹងសម្បូរស្នេហ៍ហ្មងអ្នកណាក៏ស្រឡាញ់វា ជុំចន្ទ្រានាំប្រុសឡើងលើផ្ទះចឹងហ្មងហើយចុះអាមុកទៅណាអី អើយហើយតាមើលអីទៅចេញចេញចេញហើយតាឯងនឹងមើលអីហ្នឹង យាយហើយចន្ទ្រានាំអាគេឡើងលើផ្ទះហ្នឹង ចៅចូលពុំនិយាយការគេតាឯងទៅវិញហ៎ អត់កើតទេឯងទៅប្រាប់អាមុកសិន ការងារធ្វើមួយមួយបើអាចវិញចងំរាប់ម៉ោងជាពិសេសអានោះហើយចុះបើយប់ស៊ីច្រើនបេអើយល្អូយក៏ល្អូបេះចុះបើឯងចឹងមែនណែអាមុឯងផ្សារដែកមែនតែប្រពន្ធឯងតែងខ្លួនដូចតារាអញ្ចឹងរំ TikTok អ្នកមើលស្រើបស្រាលឯងយ៉ាត់គេញ៉ៃយកបាត់ឯងប្រពន្ធខ្ញុំគាត់ចូលចិត្តសប្បាយអញ្ចឹងមេឲ្យគាត់សប្បាយទៅអេអាមុឯងមិនได้ឆែកទូរស័ព្ទខ្លួនឯងមើលឆាតមើលអីឯងហើយឆាតហ្នឹងឆាតអីគេហ៎មេអាគេ voice សំឡេងតមកអីហ្នឹងហើយហើយ voice voice អីគេហ៎អឺអានេះមុខដូចឈ្មោះមែនណាសំបីតា voice មិនស្គាល់ផងទៅទៅធ្វើការធ្វើអីហ៎បាទ អាមុកអឺមុកហើយប្រពន្ធឯងនាំអាគេឡើងលើផ្ទះហ៎ ប្រពន្ធខ្ញុំហ្នឹងជាប់ហើយមុខប្រពន្ធប្រហែលស្អាតដូចតារាទៀតអាយកបាត់អាមុខទីដូចថាឯងមើលមើលអឺ ហើយពួកឯងឡើងលើផ្ទះខ្ញុំធ្វើអី ពូពូមកចុះកងត្រាការងារមួយម៉ែក្មួយឯង ហើយចុះចាំបាច់ដោះអាវធ្វើអី អឺ ណែកាត្រេតសួរនាំច្រើនម៉េះប្រើទិញថៃខបាននៅ នេះ ណែក្មួយយក20000ចាយ អត់យកឯពូ មិនបាទយក ប៉ាខ្ញុំប្រាប់ថាកុំអោយចេះចង់បានរបស់គេ តែពូឲ្យយក អរគុណហើយតែខ្ញុំអត់យកឯពូ យីមីនេះមុខដូចឪវាអញ្ចឹងគេឲ្យលុយមិនយក ហើយចុះមិនមិនយកចៅទុកតារៀន ខ្ញុំអត់យកឯម៉ែដាំបាយអូនមកពីធ្វើការវិញឡើយ អឺឆ្លាត មើលអឺម៉ែសមុទ្រអញ្ចឹងបានឆ្ងាញ់ អាយុ100ដល់ចៅដាសាធុសាធុចឹងខ្ញុំទៅវិញសិនហើយយាយមានហើយចិត្តល្អទៀត